bà chụp số bom anh bảo ngày nay dân mà rong bom bơ vật thuật bồ ran mui bom bồn á bà đi cứ chi trồng cran bà trồng cran đi cứ việc so tăng pi sầm mai ananikom barang đại barang đã ananikom mà nơi bờ tây campuchia bao dương về cao sập chân nằm bà chân đã chấp pi mập bồn bom bơi học bay đo mập bồn bà đo mập bồn bom bồn nói hạ bay bà chân bậc cơ tới việc cao sập chân nằm bà chân đi cứ chi trồng cran tập hệ ប្រើប្រេងកាតអញ្ចឹងវានៅឆេះធម្មតាទេបងប្អូនណាបាទអញ្ចឹងក្បាលវានេះវាដាក់រ៉ាមិចបាទរ៉ូមិចអញ្ចឹងរ៉ូមិចនេះគឺបើយើងបកទៅនៅក្នុងនេះឃើញជាប្រភេទតុងដៃជាប្រភេទអាលុយមីញ៉ូមតុងដៃអញ្ចឹងណាបាទមិនដឹងខុសឲ្យត្រូវព្រោះខ្ញុំ search ទៅគឺវាអញ្ចឹងហើយយើងស្រាវជ្រាវទៅចង្ក្រាននេះបើវិញនិយាយពីអាយុកាលរបស់វាវាអាចជាង100ឆ្នាំបាទជាង100ឆ្នាំគេប្រើប្រេងកាតណាប្រើប្រេងកាតបារាំងគឺដាក់អាណានិគមនៅក្នុងស្រុកខ្មែរគឺបារាំងយកមកប្រើក្នុងស្រុកខ្មែរបាទអញ្ចឹងគឺម្ដុំឆ្នាំ1863ដល់1955ហ្នឹងប៉ុន្តែចង្ក្រាននេះអាចផលិតមុននឹងទៀតព្រោះឯងផលិតនៅក្នុងប្រទេសបារាំងនាំយកមកប្រើនៅក្នុងស្រុកខ្មែរបាទអញ្ចឹងអាចឯកសារដែលខ្ញុំស្រាវជ្រាវឃើញវាមាននៅក្នុងឆ្នាំ1892បាទបើសិនជាផលិតនៅក្នុង1892នោះមកគិតមកដល់2022វា130ឆ្នាំហើយបាទចង្ក្រាននេះ130ឆ្នាំហើយបាទហើយឯកសារទៀតនឹងគឺ1929អញ្ចឹងបើគិតមកដល់2022វា93ឆ្នាំបាទវាអត់ដល់100វា93ឆ្នាំឯកសារទៀតនឹងគឺវា1946បាទ1946បើយើងគិតមកដល់ឥឡូវវាតែ76ឆ្នាំឯងបាទឯកសារមួយទៀតនោះគឺអាចផលិតនៅក្នុងឆ្នាំ1913បើគិតមកដល់ឥឡូវ109ឆ្នាំបាទអញ្ចឹងទោះយ៉ាងណាក៏វាអាចលើស100ឆ្នាំហើយមើលទៅបាទអញ្ចឹងនៅនេះដោយសារនៅក្នុងនៅរូបរាងនេះវាមានដាក់ឆ្នាំផលិតទេវាមានដាក់ឆ្នាំផលិតទេប៉ុន្តែយើង search នៅក្នុងឯកសារមើលទៅគឺវាអាចអាយុវាគឺ100ឆ្នាំជាងបើយើងគិតបកទៅវិញថាបារាំងចូលមកស្រុកខ្មែរគឺវា90ឆ្នាំបាទអញ្ចឹងបានន័យថាมันអាចផលិតនៅក្នុងស្រុកខ្មែរគឺផលិតនៅក្នុងប្រទេសបារាំងផលិតមុនហើយយកមកប្រើប្រាស់នៅក្នុងស្រុកខ្មែរអញ្ចឹងសល់បាទអញ្ចឹងអានេះគឺជាប្រភេទចង្ក្រានប្រើប្រេងកាតបាទប្រើប្រេងកាតហើយនេះគឺជាប្រភេទហ្វឺតរបស់វាដែលវាសប់ខ្យល់សប់ខ្យល់បាទអញ្ចឹងសប់ខ្យល់ធ្វើឲ្យបន្តមកទៀតឃើញគេដាក់កុលតាមនេះហើយតមកបាញ់ទៅហើយអានេះកន្លែងចាក់ប្រេងបាទកន្លែងចាក់ប្រេងជាក្រាននេះនៅឆេះធម្មតាទេខ្ញុំមានវីដេអូlink ចំណោ link សម្រាប់វីដេអូបរទេសដែលគេធ្វើជាក្រាននេះឲ្យឆេះបាទរបៀបប្រើប្រាស់របស់វាណាបងប្អូនចុចអាចចុច link ចុចចំណងជើង YouTube ឃើញ link ខ្ញុំដាក់ដែលវីដេអូបរទេសគាត់ធ្វើឲ្យមើលរបៀបប្រើប្រាស់ជាក្រាននេះបាទគិតធូរធូរទៅវាអាច100ឆ្នាំជាងអាយុបាទអញ្ចឹងសម្រាប់បងប្អូនដែលស្រឡាញ់នៅវត្ថុបុរាណណាយើងមិនអាចយកទៅប្រើប្រាស់បានទេគាត់ថាយើងអាចយកទៅតាំងឬក៏បងប្អូនដែលស្រឡាញ់ជាវត្ថុបុរាណណាស្រឡាញ់ជាវត្ថុបុរាណអាចតាក់ទងបើសិនជាបងប្អូនចង់បានណាបាទចង់បានព្រោះអីវានៅឆេះធម្មតាទេបងប្អូនណាប៉ុន្តែរបៀបប្រើប្រាស់គឺយើងប្រើជាមួយនឹងប្រេងកាតបាទហើយបងប្អូនអាចចុចចំណងជើងវីដេអូខ្ញុំហ្នឹងទៅឃើញរបៀបប្រើប្រាស់របស់ជនជាតិបរទេសបាទហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំមានប្រភេទចង្ក្រានបុរាណបងប្អូនណាហើយឲ្យបងប្អូនមើលអ្វីដែលយើងស្រាវជ្រាវតាមឯកសារគឺអាយុវាជាង100ឆ្នាំហើយបាទជាង100ឆ្នាំហើយបាទហ្នឹងហើយអញ្ចឹងអរគុណច្រើនបងប្អូន